អនុញ្ញាតជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានទូ GGD មួយឈុតគឺ1250អាំពែរួមជាមួយនឹងគីឡូភ្លើងគីឡូភ្លើងនេះមួយគ្រាប់ហើយអានេះវាជា fusible fusible ហើយអានេះជាឌៀងតើចែកចាយយើងធម្មតាទេ2ប៉ូល40 2ប៉ូល40ចំនួន4គ្រាប់ខាងលើផ្នែកខាងលើបងប្អូនហើយចូលមកផ្នែកខាងក្រោមនេះយើងអត់ទាន់កាត់ស្ពាន់ហើយទេហើយប៉ុន្តែវាមាននេះដែរវាអំពែវា400អំពែបាទមួយគ្រាប់400អំពែហើយនឹងមានមាន250 250 250អំពែអញ្ចឹងដែរហើយដើរស្ពាន់ស្ពាន់យើងអត់ទាន់ដើរទេអត់ទាន់ដើរហើយទេហើយផ្នែកខាងក្រោមនេះហើយខាងក្រោមហ្នឹងគឺយើងអឺគឺដើរខ្សែគឺអត់មានដើរស្ពាន់ទេមានលាយឈិនដែរប៉ុន្តែយើងដើរខ្សែទេយើងអត់ដើរនេះទេអត់ដើរស្ពាន់ចុះមកទេអានេះបាទទូនេះមានតែប៉ុណ្្នឹងទេបាទបងប្អូនចង់តម្លើងចង់អីពីរបៀបតម្លើងអីអាចមើលអានឹងបានរបៀបរបបការតម្លើងអីចឹងណាតែនេះកាត់អត់ទាន់ហើយទេ។